សួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍ប្រិមិត្តចូលមកកាន់នាទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃប្រធានបទថ្ងៃនេះតើអ្នកកំពុងតែទុកចិត្តនៅណាព្រះគម្ពីរពងសាវតារក្សត្រខ្សែទី2ជំពូក19ខ19ឥឡូវនេះព្រះអម្ចាស់ជាព្រះនៃយើងខ្ញុំអើយសូមសង្គ្រោះយើងខ្ញុំឲ្យរួចផុតពីកណ្ដាប់ដៃរបស់ស្ដេចសានហេរីផងដើម្បីឲ្យនគរទាំងប្រមាណនៅផែនដីទទួលស្គាល់ថាមានតែព្រះអម្ចាស់ប៉ុណ្ណោះដែលពិតជាព្រះជាម្ចាស់ព្រះគម្ពីរពងសាវតារក្សត្រខ្សែទី2ជំពូក19ខ19ព្រះមេនះស្ដាប់ជាទីមេត្រីប្រទេសមួយដែលនៅក្នុងសម័យបុរាណមានឈ្មោះថាអាសេរីដែលលោកអ្នកបងប្អូនអាចឮអំពីប្រទេសនេះនៅក្នុងព្រះគម្ពីរសញ្ញាចាស់ដែលបានអានប៉ុន្តែសព្វថ្ងៃប្រទេសនេះមានឈ្មោះថាប្រទេសសេរីជារឿយៗប្រវត្តិវិទូបានហៅប្រទេសអាសេរីជាប្រទេសមហាអំណាចមួយនៅក្នុងស្រុកអាស៊ីកាលសម័យបុរាណសាសនារបស់គេមិនសូវជាខុសគ្នាពីសាសនារបស់ពួកបាប៊ីឡូននោះឡើយពួកគេជឿថាមានព្រះដែលដឹកនាំជោគវាសនារបស់មនុស្សនិងព្រះដែលគ្រប់គ្រងដីទឹកភ្លើងនិងខ្យល់នៅក្នុងព្រះវិហាររបស់គេថ្វាយបង្គំព្រះណាប៊ូជាព្រះនៃការចេះដឹងព្រះអ៊ីស្តាជាព្រះនៃសេចក្តីស្រឡាញ់និងផ្លូវភេទនិងមួយទៀតគឺជាព្រះនីរូតាជាព្រះនៃសង្គ្រាមប៉ុន្តែអ្វីដែលសំខាន់បំផុតនោះគឺថាពួកគេជឿលើគ្រឿងសព្វាវុធរបស់គេហើយពួកគេបានប្រើវាយ៉ាងស្ទាត់ជំនាញស្ដេចដ៏ល្បីល្បាញបំផុតមួយក្នុងចំណោមស្ដេចជាច្រើនផ្សេងទៀតរបស់ស្រុកអាសេរីគឺជាព្រះចៅសានហេរីបដែលបានចូលលុកលុយស្រុកយូដានិងកូនចៅអ៊ីស្រាអែលជាច្រើនឆ្នាំមុនដូចជាស្ដេចជាច្រើននាពេលសព្វថ្ងៃព្រះចៅសានហេរីបបានលើកដំកើងខ្លួនខ្ពស់ជាងអ្នកឯទៀតនៅពេលដែលព្រះដំណាក់ទ្រង់នៅនគរនីនីវេត្រូវបានជីកកកាយឃើញដោយបុរាណវិទូម្នាក់ឈ្មោះថាឡាយ៉ាតគេប្រទះឃើញរូបសំណាកស្ដេចអាសូរីដែលមានចរិតអសថាស្ដេចសានហេរីបជាស្ដេចនៃពិភពលោកជាស្ដេចនៃស្រុកអាសូរីបានគង់នៅលើបល្ល័ង្ករបស់ទ្រង់ហើយបានធ្វើឲ្យក្រុងឡាគីសវិនិហិនហោចនៅមុខព្រះភ័ក្ត្រទ្រង់ក្នុងពេលដែលព្រះចៅសានហេរីបកំពុងតែឆ្លាក់ព្រះនាមទ្រង់នៅលើកំណត់ត្រាប្រវត្តិសាស្ត្រយោធាមានបរិះម្នាក់ទៀតក៏មាននាមជាស្ដេចផងដែរទ្រង់បានរស់នៅប្រហែល1127គីឡូម៉ែត្រនៅទិសនិរដីនៃក្រុងយេរូសាឡិមទ្រង់មានព្រះនាមថាហេសេគៀផ្ទុយពីចរិតខូខើនិងកាចសាហាវរបស់ស្ដេចអាសូរីទ្រង់ជាសភាពបរិះម្នាក់ដែលគ្រប់កោតខ្លាចព្រះជាម្ចាស់បរិះទាំងពីរជឿលើកិច្ចការអស្ចារ្យបរិះទាំងពីរមានព្រះបិតាដែលអាក្រក់ដូចគ្នាបរិះទាំងពីរមានទំនួលខុសត្រូវជាប់ខ្លួនប៉ុន្តែពួកគេទាំងពីរមានចរិតលក្ខណៈមិនដូចគ្នាទេព្រះមនស្សស្ដាប់ជាទីស្រឡាញ់នៅពេលដែលព្រះបាទហេសេគៀបានចូលទីវង្គត់ទ្រង់ត្រូវបានប្រជារាស្ត្រទ្រង់កាន់ទុកទទួលកិត្តិយសពីសំណាក់ព្យាករីនិងបានបញ្ចុះជាមួយព្រះអាយកោរបស់ទ្រង់នៅក្នុងភ្នូនៃពុជពងរបស់ព្រះបាទដាវីតហើយបុត្រាទ្រង់បានឡើងសោយរាជ្យបន្តចុះតើមានអ្វីកើតឡើងចំពោះវាសនារបស់ព្រះបាទសានហេរីបក្រោយបរាជ័យដ៏ធ្ងន់ធ្ងរពីសំណាក់កងទ័ពរបស់ព្រះបាទហេសេគៀក្រោមការដឹកនាំរបស់ទេវតាមួយអង្គព
ព្រះចៅសានហេរីបបានត្រឡប់ទៅប្រទេសវិញហើយបានយាងទៅកាន់ថ្វាយបង្គំនៅព្រះវិហារនៃសាដតេនៅទីនោះទ្រង់បានត្រូវធ្វើគុតដោយមុខដាវក្រំដៃនៃបុត្រារបស់ទ្រង់ផ្ទាល់គឺព្រះនាមថាអេសាហាដោនហើយបុត្រដែលជាឃាតករបានឡើងគ្រងរាជសម្បត្តិជំនួសទ្រង់ជីវិតរបស់បុរសទាំងពីរដែលបានសរសេរនៅក្នុងប្រវត្តិសាស្ត្រនៅសតវត្សទី8ពិតជាមានខ្សែជីវិតខុសគ្នាស្រឡះភាពខុសគ្នានេះគឺដោយសារតែការសម្រេចចិត្តនិងការជ្រើសរើសរបស់ពួកគេព្រះចៅសានហេរីបបានបង្កើតគ្រឿងអាវុធដ៏សាហាវបំផុតហើយទ្រង់បានដាក់សេចក្តីទុកចិត្តរបស់ទ្រង់ទៅលើគ្រឿងអាវុធរបស់ទ្រង់ចំណែកឯព្រះបាទហេសេកៀវិញទ្រង់បានរៀនថាកងទ័ពដ៏រឹងមាំបំផុតដែលគ្មានគូប្រៀបរបស់ទ្រង់គឺជាទេវតាមួយអង្គដែលប្រយុទ្ធជំនួសទ្រង់អត្ថបទទាំងស្រុងអំពីសាច់រឿងនេះមានចែងក្នុងព្រះគម្ពីរពង្សាវតារខ្សត្រខ្សែទី2ជំពូកទី19វាគឺជាការបរាជ័យដ៏ធំមួយដែលព្រះចៅសានហេរីបបានជួបដែលនាំឲ្យទ្រង់រងភាពអាម៉ាស់និងសោយទីវង្គតវាគួរឲ្យចម្លែកណាស់ដែលព្រះនៃលោកីយ៍នេះនៅតែនៅជាមួយយើងអ្នកខ្លះនៅតែទុកចិត្តលើព្រះនៃកម្លាំងនិងអំណាចខណៈពេលដែលអ្នកផ្សេងទៀតទុកចិត្តលើព្រះជាម្ចាស់ដែលបានបង្កើតឋានសួគ៌និងផែនដីការសិក្សាអំពីខ្សែជីវិតរបស់ព្រះបាទហេសេគៀផ្ដល់ជាទស្សនៈទានជាច្រើនអំពីអ្វីដែលត្រូវការដើម្បីទទួលបានជោគជ័យយ៉ាងពិតប្រាកដទ្រង់បានតទល់នឹងពួកសត្រូវនៃជីវិតដែលអាចជាអារម្មណ៍ភ័យខ្លាចឬក៏ជំងឺដែលគំរាមកំហែងដល់ជីវិតប៉ុន្តែបរិសម្ភៈនេះរៀនបានថាព្រះជាម្ចាស់ជាព្រះដែលមានប្រជេស្តាប្រោះលួសហើយទ្រង់នឹងអាចធ្វើបាននៅពេលដែលយើងទុកចិត្តលើព្រះអង្គព្រះបាទហេសេគៀបានរៀននូវអ្វីដែលអ្នកនិពន្ធបានសរសេរថាដៃរបស់មនុស្សនឹងមិនអាចធ្វើអ្វីអ្នកបានឡើយត្បិតយើងមិនទុកចិត្តលើកម្លាំងរបស់វាឡើយសង្ខេបមកវិញសម្រាប់មេរៀននៅថ្ងៃនេះខ្ញុំចង់សួរលោកអ្នកថាតើព្រះណាដែលលោកអ្នកកំពុងតែទុកចិត្តកំពុងតែថ្វាយបង្គំជាព្រះរបស់ព្រះបាទហេសេគៀឬក៏ជាព្រះរបស់ព្រះបាទសានហេរីបថាតើពឹងលើដៃរបស់មនុស្សឬក៏ពឹងលើព្រះហស្ថរបស់ព្រះជាម្ចាស់លោកអ្នកអាចជ្រើសរើសបានតែមួយប៉ុណ្ណោះក្នុងចំណោមពីរនេះសូមគិតពិចារណានៅមេរៀនថ្ងៃនេះសូមអគុណសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរទំនុកដំកើងជំពូកទី75ពីខទី1ដល់ខទី10អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org